ួលមើលជោគយតារិស័យតាមទូរិស័ព្ទដៃជាវត្ថុស័ក្តិសិទ្ធិដាស់ប្រសិទ្ធិលើករិស័យរៀបចំប្តីប្រពន្ធបញ្ហារកស៊ីកន្លែងការងារមានបញ្ហាជួយឲ្យគេស្រឡាញ់ចូលចិត្តច្រើនឡើងឋានៈទូនីតិចង់ដោះដូរដីផ្ទះទទួលឆ្លាក់និងស្រោបចម្លាក់គ្រប់ប្រភេទទំនាក់ទំនងតាមលេខទូរិស័ព្ទ Telegram 0986606650សូមបងប្អូនជួយចុច Subscribe Channel YouTube និងតាមដាន Telegram នៅខាងក្រោមសូមអរគុណ